បាទសួស្តីអ្នកនរអគ្នាសូមស្វាគមន៍មកកាន់វីដេអូទី6ក្នុងការរៀនបង្កើតហ្គេមអប៉ោងដែលប្រើកម្មវិធី Unity បាទនៅក្នុងវីដេអូមុនយើងបានបញ្ចប់ដោយយើងបានបង្កើត script មួយនេះគឺឈ្មោះ apaongcontroller.cs ដែលជា C# script ហើយនៅក្នុងវីដេអូនេះយើងនឹងបន្តតាមដានទៅលើ script នេះទៀតបាទអញ្ចឹងអ្វីដែលយើងឃើញនៅក្នុង script ឥឡូវនេះគឺយើងអត់ទាន់បានសរសេរអីបន្តិចទេយើងអត់ទាន់បានកែប្រែអីវាបន្តិចទេគឺវាជាអ្វីដែល Unity បង្កើតឲ្យយើងដោយស្វ័យប្រវត្តិបាទអញ្ចឹងនៅក្នុងនេះសុទ្ធតែជា code ដែល Unity generated នៅពេលដែលយើងបង្កើត class មកឬក៏បង្កើត script មកបាទយើងមើល code ទី1គឺតាក់ទងជាមួយនឹង using system.collection អញ្ចឹងអ្នកនរគ្នាត្រូវចាំថារាល់ការប្រើពាក្យ using នៅលើដើមខាងលើនៃ class អញ្ចឹងមួយណាជា class គឺខ្លះអប៉ោង controller មួយនេះដែលជាឈ្មោះ script របស់យើងដែលយើងបានបង្កើតមកនេះហេតុអីបានយើងដឹងថាវាជាខ្លះអប៉ោង controller នេះយើងដឹងថាវាជាខ្លះគឺដោយសារតែមានពាក្យខ្លះនៅខាងមុខបាទហើយក្នុងនោះវាមានបញ្ជាក់ពាក្យ public មួយទៀតបាទអញ្ចឹង public ហើយនឹងខ្លះនេះគឺជា keyword គឺជាពាក្យពិសេសនៅក្នុង C# language programming អញ្ចឹងអ្នកនរអគ្នាគ្រាន់តែចាំប៉ុណ្ណឹងសិនទៅបាទអញ្ចឹងខ្លះហើយនឹង public នេះគឺជាពាក្យជា keyword ដែលស្ថិតនៅក្នុង C# programming បាទអញ្ចឹងវាបញ្ជាក់ថាអាប៉ោងនេះវាជាខ្លះដោយសារ keyword ខ្លះហើយ public នេះមានន័យថាម៉េច public នេះគឺមានន័យថាដូចតែពាក្យវាបកជាខ្មែរអញ្ចឹងគឺវាជាសាធារណៈមានន័យថាអ្នកណាក៏អាចហៅអប៉ោង controller នេះយកទៅប្រើបានដែរគឺជាសាធារណៈបាទជា public អូខេអញ្ចឹងអ្នកនរគ្នាត្រូវចាំថារាល់ code ដែលសរសេរនៅខាងលើខ្លះហើយមានពាក្យថា using នេះគឺមានន័យថាវាហៅ module ដែលគេបង្កើតហើយយកមកប្រើនៅក្នុងខ្លះរបស់យើងបាទអញ្ចឹងប្រកាសជាមាន code ត្រង់ណាមួយឯដែលយើងត្រូវប្រើ code ដែលគេសរសេរហើយឲ្យយើងនោះបាទអញ្ចឹងគេកូដដែលគេសរសេរហើយនៅក្នុង system.collection នេះអាចមានកូដអីអញ្ចឹងទៅហើយ system.collection.generic នេះក៏អាចមានកូដមាន library ដែលគេចងក្រងទុកហើយនៅពេលដែលយើងចង់ហៅយកមកប្រើយើងត្រូវ using វាយើងដាក់ using នេះមានន័យថា import យកមកប្រើបាទហើយដូចជា using engine នេះអញ្ចឹង unity engine អញ្ចឹងបើសិនជាយើងអត់ using unity engine ទេតើវាមានរឿងអ្វីកើតឡើងវាប្រកាសជាមាន error កើតឡើងហីពីព្រោះអីពីព្រោះ mono behavior នេះពាក្យ mono behavior នេះគឺជាពាក្យដែលសម្ដែងចេញជាខ្លះដែលបង្កើតឡើងដោយ unity ឲ្យយើងអញ្ចឹង unity ជាអ្នកបង្កើតខ្លះ mono behavior ហ្នឹង unity ហ្នឹងជាអ្វីគឺ unity engine នេះអញ្ចឹង mono behavior នេះគឺស្ថិតនៅក្នុង unity engine នេះប្រសិនបើយើងអត់ using unity engine មកទេ mono behavior នេះគឺអាចយកមកប្រើនៅកន្លែងហ្នឹងបានទេអូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែយល់ស្រាលស្រាលធម្មតាសិនទៅកុំអាចវិលមកជាក្បាលអីណាអូខេនេះគឺជាជំហានដំបូងខ្លះៗតែប៉ុណ្ណោះចាប់បានខ្លះមិនបានខ្លះគឺយើងតទៅមុខទៀតសិនបាទហើយត្រង់ចំណុចនេះគឺអ្វីដែលអ្នកនរគ្នាត្រូវចងចាំនោះគឺគ្រាន់តែថាយើង using អានេះមកនេះពួកនេះមកគឺពុយព្រោះតែយើងចាំបាច់ត្រូវការប្រើវានៅក្នុង code របស់យើងបាទអ្វីដែលយើងមិនចាំបាច់ទេគឺយើងអាចលុបចោលវិញក៏បានដែរដូចជាឥឡូវនេះគឺពីរនេះគឺអត់ចាំបាច់ទេអញ្ចឹងខ្ញុំអាចលុបចោលសិនក៏បានដែរហើយនៅពេលទៅដល់កន្លែងចាំបាច់
ត្រូវប្រើវាខ្ញុំនឹងប្រាប់ថាអឥឡូវនេះដល់កន្លែងចាំបាច់ប្រើវាហើយយើងត្រូវដាក់វាមកវិញគឺយើងគ្រាន់តែសរសេរ using នឹងវិញមកឧទាហរណ៍តើទៅពេលដែលយើងដល់កន្លែងប្រើវាយើងគ្រាន់តែសរសេរថា using នឹងមក system dot collection អញ្ចឹងមកបាទហើយ semicolon អញ្ចឹងទៅនៅពេលដែលយើងចង់ប្រើវាតែឥឡូវនេះយើងអត់ទាន់ប្រើវាយើងលុបចោលអូខេអញ្ចឹងតោះមកដល់ class យើងវិញយើងមាន class about នេះហើយយើងចុច2នេះមានន័យថាជា inheritance តាក់ទងជាមួយនឹង OOP បាទប៉ុន្តែបើសិនជាយើងនិយាយវិញឆ្ងាយអ្នកនរគ្នាកាន់តែស្មុគស្មាញបើសិនជាអ្នកនរគ្នាអត់មានមូលដ្ឋានគ្រឹះកុំព្យូទ័រទេអញ្ចឹងកន្លែងនេះអ្នកនរគ្នាគ្រាន់តែចំណាំអញ្ចឹងសិនទៅថានៅពេលដែលយើងមានចុច2នេះគឺមានន័យថាវាទទួលយកគេមរតកចេញពី class មុខនេះបាទកាលណាយើងទៅសេថាអាប៉ោង controller ឲ្យមានចុច2បែបនេះគឺមានន័យថាអាប៉ោង controller នេះទទួលគេមរតក2 class mono behavior បាទគឺការទទួលគេមរតកឲ្យគ្នាដូចជាម៉ែឪដែលផ្ដល់គេមរតកទៅឲ្យកូនចៅអញ្ចឹងបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចចាប់បានខ្លះៗបន្ទាប់មកកាលណាយើងបញ្ចប់ statement ខាងលើនេះហើយ class របស់យើងត្រូវបើកដោយសញ្ញានេះរួចហើយបិទដោយសញ្ញានេះអញ្ចឹងបញ្ជាក់ថាអ្វីដែលយើងទៅសេនៅក្នុងសញ្ញាទាំងពីរហ្នឹងគឺជា code ដែលស្ថិតនៅក្នុង class របស់យើងអូខេហើយនៅក្នុងនេះយើងឃើញអីខ្លះយើងឃើញមាន start ហើយនិង update បាទបើសិនបើអ្នកនរគ្នាមានមូលដ្ឋានគ្រឹះខំយូទ័រហើយតាក់ទងមួយ programming ក៏ដោយ C ដូចជា program C C++ អីស្រួលមែនតែនហើយជាពិសេសបើសិនអ្នកអរគ្នាចេះ C++ កាន់តែប្រសើរមែនតែនមើលទៅយល់តែម្ដងគឺ start នេះគឺជា function start ហើយ update នេះគឺជា function update អូខេហើយហេតុអ្វីបានជាគេមើលទៅគេដឹងថាវាជា function គឺវាមានលក្ខណៈបច្ចៈរបស់វាអានឹងសម្រាប់អ្នកដែលចេះហើយគាត់ធ្លាប់ឆ្លងកាត់ហើយតែឥឡូវនេះយើងនិយាយពីអ្នកដែលគាត់អត់ទាន់ចេះឧទាហរណ៍គាត់អត់មានមូលដ្ឋានគ្រឹះកុំព្យូទ័រគាត់អត់ទាន់មានមូលដ្ឋានគ្រឹះតាក់ទងជាមួយ script ឬក៏ programming language ណាមួយឡើយអញ្ចឹងគាត់មើលដឹងទេថាគេសរសេរចេញបែបនេះគឺជា method គាត់មើលដឹងទេអញ្ចឹងឬក៏ function ទេបាទ method ឯ function ហ្នឹងមួយគ្នាណាអញ្ចឹងមើលដឹងទេអញ្ចឹងឥឡូវនេះគឺធ្វើម៉េចដើម្បីឲ្យអ្នកដែលអត់ទាន់មានបទពិសោធន៍អ្នកដែលអត់មានមូលដ្ឋានគ្រឹះសោះយល់គឺអ្នកអស់នេះត្រូវចាំថានេះគ្រាន់តែជាប្លុកកូដមួយទេជាចង្កោមកូដមួយទេអញ្ចឹងយើងឃើញថាឲ្យតែស្ថិតនៅក្នុងគ្នា2នេះគឺប្រកបជាមានគេសរសេរអីនៅក្នុងនេះឲ្យធ្វើអីមួយទៀតដែរបាទអញ្ចឹងត្រូវចាំបែបហ្នឹងទៅអញ្ចឹងប្លុកកូដនេះគឺត្រូវដាក់ឈ្មោះដោយstart ហើយ block code នេះគឺជាឬក៏យើងហៅបណ្ដុំ code គឺដាក់ឈ្មោះដែល update បាទហើយឈ្មោះ start ហើយឈ្មោះ update ហ្នឹងនៅក្នុង unity វាមានអត្ថន័យរបស់វាតទៀតបាទបាទឥឡូវនេះតែឥឡូវនេះសូមផ្អាកបន្តិចបាទដោយសារតែ computer ខ្ញុំអស់ថ្មសូមដកថ្មបន្តិចThank you.
អូខេអញ្ចឹងត្រឡប់មកវិញអ្នកទាំងអស់គ្នាបាទឥឡូវនេះយើងបន្តតទៅជាមួយ function ដែលយើងមើលឃើញនេះទៀតគឺជា function ដែលបង្កើតដោយស្វ័យប្រវត្តិនៅពេលដែលយើងបង្កើត C subscript នៅក្នុង Unity បាទអញ្ចឹង function start នេះគឺជា function ដែលដើរដោយស្វ័យប្រវត្តិនៅពេលដែលយើង run កម្មវិធីហើយ function update នេះក៏ជា function ដែលដើរដោយស្វ័យប្រវត្តិនៅពេលដែលយើង run កម្មវិធីដែរបាទប៉ុន្តែវាមានលក្ខណៈខុសគ្នាបាទអញ្ចឹងលក្ខណៈខុសគ្នានេះយើងនឹងសិក្សានៅពេលក្រោយទៀតប៉ុន្តែអ្នកនរនេះត្រូវគ្រាន់តែចាំថា start នេះគឺយើងត្រូវតែសរសេរបែបហ្នឹងបាទបើសិនជាយើងសរសេរខុសហ្នឹងគឺវាមិនមែនជា function ដែលបង្កើតដោយ unity ទៀតទេវាជា function ផ្សេងទៀតហើយណាបើយើងដូរតើអេសនេះទៅជាអក្សរតូចហើយយើងដាក់អីបន្ថែមទៀតគឺមិនមែនជា function start ដែល unity នឹងហៅឲ្យដើរដោយស្វ័យប្រវត្តិទៀតទេមិនមែនទេហើយដូចគ្នាដែរ update ក៏អញ្ចឹងដែរបាទប៉ុន្តែឥឡូវនេះគឺយើងអត់ទាន់ត្រូវការ function 2នឹងទៀតទេបាទអញ្ចឹងខ្ញុំនឹងលុបចោលសិនចុះអ្វីដែលយើងត្រូវការអ្វីដែលយើងត្រូវការនោះគឺជា function ដែលយើងបង្កើតខ្លួនឯងនៅក្នុង class account របស់យើងហ្នឹងគឺយើងនឹងបង្កើតវាដើម្បីភ្ជាប់ជាមួយប៊ូតុងរបស់យើងនៅពេលដែលគេ click ប៊ូតុងទៅយើងឲ្យ function ហ្នឹងដំណើរការបាទអញ្ចឹងមិនមែនជា function start ហើយក៏មិនមែនជា function update ដែរបានជាខ្ញុំលុប function 2ហ្នឹងចោលសិនបាទអញ្ចឹងយើងនឹងបង្កើត function មួយដែលខ្លួនឯងអញ្ចឹងយើងបង្កើត function គឺទម្រង់ស្រដៀង function មិញដូចគ្នាអញ្ចឹងអញ្ចឹងវាមានទម្រង់ទូទៅបើវាបានជាយើងនិយាយថាអ្នកដែលមានបទពិសោធន៍មើលទៅដឹង function ណាបាទអញ្ចឹងទម្រង់ម៉េចអូខេទម្រង់គឺ function បើសិនជា function ហ្នឹងអត់បោះលទ្ធផលចេញមកក្រៅទេនេះគឺយើងសរសេរជា void បែបនេះបាទអញ្ចឹង function ហ្នឹងជា void ហើយ function ហ្នឹងគឺអាចមាន keyword បញ្ជាក់នៅពីមុខជា public បាទអញ្ចឹងវាដូចពាក្យ public នេះអញ្ចឹងពាក្យ public នេះមានន័យថា function ដែលយើងនឹងបង្កើតហ្នឹងអាចហៅប្រើបាននៅកន្លែងណាក៏បានដែរគឺជាសាធារណៈហើយ void នេះមានន័យថាទិន្នន័យដែល function ហ្នឹងបោះចេញមកក្រៅវិញអញ្ចឹង void ហ្នឹងមានន័យថាទេអត់មានបោះអីទេពាក្យថា void មានន័យថាទេនៅក្នុង programming ណាโอเคអញ្ចឹងអ្វីៗទាំងអស់នេះអ្នកនរគ្នានឹងយល់បន្តិចម្ដងបន្តិចម្ដងនៅពេលដែលយើងបន្តមេរៀនយើងទៅបន្តិចទៀតបន្តិចទៀតទៅមុខទៅអ្នកនរគ្នានឹងឆាប់យល់ពីខាងក្រោមទៅបាទជួនកាលយើងរៀនដល់មុខយើងនឹងយល់ពីក្រោយទៅតែយ៉ាងណាគឺគ្រាន់តែយើងព្យាយាមយល់បាទអូខេបន្ទាប់មកយើងនឹងដាក់ឈ្មោះ function អញ្ចឹងកន្លែងនេះគឺជាឈ្មោះហ្នឹងអូខេយើងដាក់ឈ្មោះថា click ពីព្រោះខ្ញុំគិតថាខ្ញុំនឹង click button ហ្នឹងយើងខ្ញុំដាក់ function click button ហើយរួចហើយនៅខាងមុខ function យើងត្រូវមានបិទបើកគ្នាបែបនេះហើយយើង enter មកយើងបិទបើកគ្នាមួយនេះបាទនេះការពិតមិនមែនគ្នានេះបិទបើកវងកញ្ចក់អានេះយើងបិទបើកគ្នាបាទអូខេអញ្ចឹងវាទម្រង់បែបនេះយើងមើលទៅឃើញស្តៀងមួយ function មិញអញ្ចឹងប៉ុន្តែគ្រាន់តែកន្លែងនេះគឺគេទៅសេ start គេសេ update ហើយកន្លែងហើយសម្រាប់យើងវិញយើងដាក់ឈ្មោះខ្លួនយើងគឺយើងដាក់ឈ្មោះអីក៏បានដែរកន្លែងនេះឲ្យវាតាក់ទងជាមួយនឹងអ្វីដែលចង់ដែលយើងចង់ធ្វើអូខេបើយើងចង់ធ្វើ click button យើងដាក់ click button អញ្ចឹងទៅតែទោះបីជាយើងចង់ដាក់អីក៏បានដែរប៉ុន្តែបើស្អីយើងដាក់ឈ្មោះវាដែលអត់តាក់ទងជាមួយនឹងអ្វីដែលយើងត្រូវធ្វើនៅក្នុងខ្លួនវានេះគឺវានឹងអាចប្រមាក់ក្នុងទៅថ្ងៃណាគាត់ដែលយើងបើមើលកូដយើងវិញយើងមើលលែងយល់ហើយឥឡូវនេះទៅសេផ្សេងក្នុងទៅសេផ្សេងពេលខ្លះយើងមើលយល់ដែរគ្រាន់តែយើងច្នៃពេលយូរអញ្ចឹងណាអូខេអូខេបន្ទាប់មកយើងចង់ធ្វើឲ្យគេនៅក្នុង function យើងនឹងបាទយើងចង់នៅបើសិនជាអប៉ោងរបស់យើងវាអត់ដំណើរការទេអត់វិលទេគឺយើងឲ្យវាវិលតែបើវាពងវិលហើយគឺយើងឲ្យវាឈប់ដើម្បីចេញលទ្ធផលបាទអញ្ចឹងដើម្បី
យើងដឹងថាវិលមិនវិលយើងត្រូវមាន data type មួយឬក៏ variable មួយយើងប្រកាស variable ហ្នឹងជា private bool ទៅជាងយើងប្រកាសជា private bool bool ហ្នឹងមានន័យថាម៉េច bool ហ្នឹងមានន័យថាជា boolean មានតម្លៃពិតឬមិនពិតបាទអញ្ចឹង boolean មានតម្លៃពិតឬមិនពិត private នេះគឺវាចូលលក្ខណៈស្តៀងមួយ public មានន័យចូលប្រភេទមួយ public ប៉ុន្តែវាផ្ទុយពី public បាទ public សាធារណៈអ្នកណាហៅប្រើក៏បានតែ private គឺជាឯកជនប្រើបានតែនៅក្នុងក្លាសមួយនឹងទេបាទអញ្ចឹងprivate bool is spinning បាទខ្ញុំដាក់ឈ្មោះ property នេះឈ្មោះថា is spinning spinning double n អូខេ is spinning យើងស្មើនឹង fall អញ្ចឹងអញ្ញត្តិមួយនេះគឺផ្ដើមតម្លៃ fall fall មានន័យថាគឺអត់ពិតទេមានន័យថាអឺឥឡូវហ្នឹងអាប៉ោងយើងកំពុងតែវិលអត់ពេលចាប់ផ្ដើមហ្គេមដំបូងអាប៉ោងកំពុងវិលហើយអត់ទេមែនទេអត់គឺយើងផ្ដើមតម្លៃវាដោយ fall អត់ពិតទេអញ្ចឹងនៅពេលដែលគេចុចប៊ូតុងនេះយើងអាចតេស្តលក្ខខណ្ឌបើសិនមកអញ្ចឹង if នេះគឺសម្រាប់ check លក្ខខណ្ឌថាតើឃើញអត់ if នោះបើថាថាតើតើអីគេតើ is spin នេះតើ is spin ហ្នឹងពិតអត់ true អត់បាទស្មើ true អត់ហើយយើងបិទបើកគ្នាមកអញ្ចឹងកន្លែងដែលបិទបើកគ្នានេះគឺដំណើរការនៅពេលណានៅពេលដែលលក្ខខណ្ឌនេះពិតបាទអូខេជាងនៅពេលដែលលក្ខខណ្ឌខាងលើនេះពិតទៅក្នុងគ្នានេះដែរហើយជាលក្ខខណ្ឌនេះពិតនៅពេលណានៅពេលដែល is spinning នឹងស្មើ true បាទជាបើសិនជាលើកដំបូងវាពិតទេព្រោះ is spinning នឹងយើងឲ្យ fall ប្រកាសជាអត់ពិតប្រកាសជាអត់ពិតទេចឹងឯងបាទអញ្ចឹងវាចូលលក្ខខណ្ឌ L មួយទៀតអញ្ចឹង L នេះមានន័យថាផ្ទុយពីខាងលើបើសិនជាខាងលើអត់ពិតទេចូល L ហើយអញ្ចឹងយើងរ៉ាន់លើកដំបូងប្រកាសជាចូល L នេះហើយបាទអញ្ចឹងនៅក្នុង L នេះយើងចង់ធ្វើអីគេក្នុង L នេះគឺយើងចង់ឲ្យអាប៉ោងចាប់ផ្ដើម spin យ៉ាងហេះ start spinning start spinning អូខេយើងមានន័យថាកន្លែងនេះគឺចាប់ផ្ដើម spin ហើយកន្លែងនេះមានន័យថាម៉េចបើវាកំពុង spin ហើយយើង stop វិញយ៉ាងហេះ stop spinning អញ្ចឹងកន្លែងនេះគឺគ្រាន់តែជាឧទាហរណ៍យើងដាក់ comment បែបនេះយើងដាក់សញ្ញាបែបនេះនៅខាងមុខហ្នឹងគឺមានន័យថាវាគ្រាន់តែជា document ទេមានន័យដូចយើង commentនៅលើ Facebook អីចឹងប៉ុន្តែ comment នៅក្នុង code មានន័យថាដូចជាយើងដាក់ចំណាំអីមួយចឹងចំណាំថាកន្លែងនឹងធ្វើអីធ្វើអីប៉ុន្តែយើងអត់ទាន់ធ្វើអីទេយល់ទេគឺគ្រាន់តែយើងដូចគូសវាចំណាំទុកហើយ code នេះគឺអត់ដើរទេវាមិនមែនជា code ទេយើងហៅ comment ហ្នឹងណាអូខេឥឡូវធ្វើម៉េចទៅយើងអាច start spin ហើយនឹង stop spin បានគឺយើងត្រូវមានអីគេនៅពេលដែលយើងនៅនេះយើងបកមក unity យើងវិញតិចណាអូខេនេះនៅពេលដែលយើងចង់រ៉ាន់នេះរ៉ាន់ក្របអប៉ោងរបស់យើងយើងមិនត្រូវមាន animator នេះអញ្ចឹងយើងត្រូវមាន animator ដើម្បីរ៉ាន់ក្របអប៉ោងរបស់យើងអញ្ចឹងនៅក្នុង code គឺចឹងដែរយើងត្រូវមាន animator យើងអ្នកនរគ្នាចាំមើលយើងពេលដែលយើង select ទៅលើក្របអប៉ោងរបស់យើងគឺយើងឃើញនេះនៅឃើញមាន component មួយឈ្មោះ animator ដែល game object ធម្មតាគឺអត់មានទេអត់ទេ hot plate នេះមានទេអត់មានទេឃើញទេប៉ុន្តែ case មានអត់ case ប្រកាសជាមានយ៉ាងឯនេះ case មានហើយនេះមិន case មានព្រោះ case ក៏មាន animation ដែរគឺ case អាចបិទអាចបើកបានអញ្ចឹងវាក៏មាន animator ដែរអញ្ចឹងក្នុង code យើងត្រូវការ animator នេះដើម្បីអាច play animation បានបាទអញ្ចឹងតើយើង get animator នេះតាមណាបាទអញ្ចឹងការ get animator យើងគ្រាន់តែ
អូខេយើងទៅសេ file មួយទៀតកន្លែងនេះយើងអាចដាក់វាជា public ហើយយើងសរសេរឈ្មោះវា animator មកអូខេហើយយើងដាក់អញ្ញត្តិវាគឺ anim ឬក៏ animator ចឹងតែសតូចបាទអញ្ចឹង animator កន្លែងនេះគឺជាឈ្មោះខ្លះរបស់វាហើយ animator កន្លែងនេះគឺជាឈ្មោះអញ្ញត្តិរបស់វាបាទអញ្ចឹងកន្លែងនេះគឺយើងចង់អូខេយើងធ្វើកន្លែងមុនយើងចង់ចាប់ដើម spin មែនទេចង់ចាប់ដើមឲ្យអាប៉ោងហ្នឹងវង្វិលអញ្ចឹងយើងអាចសរសេរថា animator.play តែម្ដងបាទ play ហើយយើងដាក់ឈ្មោះអីគេគឺឈ្មោះ animation ដែលធ្វើឲ្យអាប៉ោងហ្នឹងវិលគឺanimation យើងឈ្មោះអីគេជាមួយយើង select ទៅលើអាប៉ោងរបស់យើងយើងឃើញឈ្មោះនេះបាទគឺឈ្មោះ spin បាទយើងបោះឈ្មោះហ្នឹងតែម្ដងគឺ spin មកអូខេអញ្ចឹងកន្លែងនេះ animator របស់យើងនឹងចាប់ដើម play spin អញ្ចឹងអាប៉ោងយើងគួរតែចាប់ដើមវិលហើយបាទអូខេមួយទៀតកន្លែងនេះយើងចង់ stop វិញអញ្ចឹងឯងយើងចង់ stop គឺស្រដៀងគ្នាខ្ញុំនឹង copy code ខាងក្រោមនេះរួចហើយយើង stop ដោយលទ្ធផលអីគេលទ្ធផលយើងមានពី1ដល់6ឥឡូវនេះយើងគ្រាន់តែ test សិនមកយើង test ដាក់ result អីគេនេះ animation យើងឈ្មោះ result អីគេបើសិនជាលទ្ធផលទី1ឈប់ហើយចេញលទ្ធផលទី1យើងដាក់ result 1អញ្ចឹងឯងតែលើឧទាហរណ៍ថាបើយើងចង់ដាក់ result 4ចុះន័យថាអបងរបស់យើងពេលឈប់វានឹងចេញលទ្ធផល4អូខេអូខេអញ្ចឹងឥឡូវនេះយើងអាចទៅបានប៉ុន្តែសូមបន្ថែមមួយទៀតដើម្បីឲ្យកូដយើងដំណើរការកាន់តែល្អឥតខ្ចោះគឺកន្លែង spin នេះយើងឃើញថាឥឡូវនេះ spin របស់យើងអត់មានតោះដូរតម្លៃទេអញ្ចឹង condition លក្ខខណ្ឌរបស់យើងនេះប្រកាសជាអត់ដំណើរការទេអត់ដំណើរការល្អទេអញ្ចឹង spin របស់យើងខ្ញុំនឹង copy comment C យើងឃើញថាកន្លែងនេះគឺវាពិតនៅពេលដែល is spinning true បាទរួចហើយពេលដែល is spinning true យើងបាន play animation ដើម្បីបញ្ឈប់វិញអញ្ចឹងពេលដែលវាចេញលទ្ធផលមានវាឈប់អញ្ចឹងពេលដែលវាឈប់យើងគួរតែដូរនេះដូរអានេះទៅជា fall វិញដែរហើយកន្លែងនេះផ្ទុយទៅវិញមានការណាចូលឥឡូវនេះមានន័យថា spin យើងកំពុងតែ fall អញ្ចឹង spin យើង fall ហើយបានយើងចាប់ដើម play អូខេអញ្ចឹងកន្លែងនេះយើងចាប់ដើម spin គឺយើងឲ្យ spin យើង true បាទជាងផ្ទុយនៅពេលដែលចូលលក្ខខណ្ឌលើយើងឲ្យ spin យើងស្មើ fall is spinning មក fall ហើយនៅពេលដែលចូលលក្ខខណ្ឌខាងក្រោមយើងឲ្យ is spinning យើង true បាទឥឡូវនេះយើង commit ឯងឬ control ឯងដើម្បី save ឬក៏យើងចូលមកកាន់ file រួចយកពាក្យថា save បាទបន្ទាប់មកយើងនឹងត្រឡប់មកកាន់ Unity យើងវិញអញ្ចឹងរាល់ពេលដែលយើងទៅសេឬក៏ update code របស់យើងយើងបកមកកាន់ Unity យើងឃើញមានសញ្ញា loading នៅត្រង់នេះគឺវារងចាំ compile code យើងឲ្យចប់សិនទើបអនុញ្ញាតឲ្យយើងធ្វើការជាមួយ Unity អញ្ចឹងការ compile code ហ្នឹងគឺដើម្បី test មើលថារូបមន្ត syntax អីដែលយើងទៅសេនៅក្នុង code ហ្នឹងវាត្រឹមត្រូវឬក៏អត់អញ្ចឹងភាសា code គឺដូចជាភាសាអង់គ្លេសអញ្ចឹងវាត្រូវមាន vehicle មានអីអញ្ចឹងអញ្ចឹងឲ្យវាត្រូវតាមក្បួនទើប Unity អនុញ្ញាតឲ្យយើងធ្វើការតទៅទៀតបាទប៉ុន្តែបើសិនជាយើងវាពិនិត្យទៅឃើញយើងសរសេរខុសវាយើងក៏អាចធ្វើការនៅលើ editor នេះបានទៀតដែរមានគ្រាន់តែថាវានឹងប្រាប់យើងចេញអក្សរពណ៌ក្រហមមកថាអូខុសហើយជាងមើលដល់ពេលដែលយើងសរសេរខុសយើងនឹងដឹងហើយអូខេបន្តមកយើងមក
ខាងនេះវិញយើងមកមើលនេះអូខេលើយើងចាប់ដើមរានសាកមើលសិនចាំមើលយើងមានអីកើតឡើងអត់ណាយើងចុចប៊ូតុងរានមកបន្ទាប់ពីយើងចុចប៊ូតុងរានហើយយើងចុចអូខេចាប់ប៉ោងវិញយើងចាប់ដើមវិលដោយសារតែវាស្ថិតនៅក្នុង spin នេះជា default អូខេឥឡូវខ្ញុំអត់ចង់បានអញ្ចឹងទេយើងចុចមើលស្ដាំទៅលើ idle នេះយក set layer default state វិញដើម្បីឲ្យ idle នេះក្លាយទៅជា default animation អញ្ចឹងនៅពេលដែលយើង test run ម្ដងទៀតគឺអាប៉ោងរបស់យើងចាប់ផ្ដើមមកគឺអត់ទាន់វិលទេបាទវាអញ្ចឹងដោយសារតែវានៅ idle វាអត់ទាន់វិលទេព្រោះយើងសាកចុចប៊ូតុង click me បាទឥឡូវនេះបើយើងចុចតើអ្នកអរគ្នាទាយមើលតើលទ្ធផលចេញអីបាទចុចទៅប្រកាសជាអត់មានធ្វើអីទេមែននេះនេះហើយតែມັນវាអត់ធ្វើអីចឹងយើងសរសេរកូដហើយហើយបាទយើងសរសេរកូដនៅក្នុងនេះនៅក្នុង controller នេះប៉ុន្តែយើងអត់តន់យកវាមកប្រើអត់តន់យកមក connect មួយប៊ូតុងអីទាំងអស់ចឹងវាអត់តន់មានដំណើរការទេអូខេអញ្ចឹងដើម្បីយកកូដនេះមកប្រើយើងងាយស្រួលនោះយើងអាចចុចមើលស្ដាំលើ hierarchy របស់យើងរួចយកពាក្យ mt game object ទៀតហើយហើយយើងអាចចុចមើលស្ដាំលើវាយក rename យើងអាចដាក់ឈ្មោះថាអប៉ោង controller ទៅបាទឥឡូវនេះយើងដាក់ឈ្មោះអីក៏បានដែរព្រោះតែយើងដាក់ឈ្មោះឲ្យដូច script របស់យើងទៅក៏ល្អដែរហើយយូរទៅខ្ញុំទម្លាប់ reset ឲ្យវាមកទីតាំង00ហើយយើងនេះចាប់ទីតាំងចាប់ script របស់យើងនេះយកមកទម្លាក់នៅក្នុង inspector របស់ game object អប៉ោង controller ដែលយើងទើប create មិញហ្នឹងមកបាទអញ្ចឹងអ្នកអរគ្នាពេលដែលយើងទម្លាក់មកយើងឃើញនេះមាន slot មួយដែលដាក់ពាក្យថា none ហើយវាត្រូវការអីគេវាត្រូវការ animator គឺ animator ដែលយើងនឹងយកទៅ play animation នោះបាទអញ្ចឹង animator ហ្នឹងឥឡូវនេះគឺយើងចង់បាន animator មួយណាពីព្រោះ animator យើងមាន case មួយមានអប៉ោងមួយដែលមាន component animator ហ្នឹងបាទឥឡូវនេះគឺយើងចង់ play animation បោះប៉ោងអញ្ចឹងហ៎បើសិនជាយើងចង់ play animation បោះប៉ោងយើងយក animator បោះប៉ោងតើយើងយកតាមរបៀបណាគឺយើងគ្រាន់តែចាប់អូខេមកប៉ោងនោះយល់រួចយកមកទម្លាក់ទៅលើ slot មួយហ្នឹងអញ្ចឹងយើងឃើញថាវា connect គ្នាឃើញហ៎បាទអញ្ចឹង script របស់យើងឥឡូវនេះ script ដែលយើង create ហ្នឹងគឺវា connect ជាមួយនឹងប៉ោង animator ឥឡូវអូខេឥឡូវចាប់ផ្ដើមមកមើលប៊ូតុងយើងវិញគេនៅពេលដែលយើង select ទៅលើប៊ូតុងហើយយើងមកមើលនៅក្នុង inspector យើង scroll មកក្រោមមកយើងមកដល់កន្លែង on click មួយនេះអញ្ចឹងធម្មតាប៊ូតុងវាមានភ្ជាប់មួយ component ប៊ូតុង script នេះហើយប៊ូតុង script ហ្នឹងគឺវាមានកន្លែងបោះ event on click អញ្ចឹង detect event on click នៅពេលដែល player ឬក៏អ្នកលេង game យើងហ្នឹងចុចទៅលើប៊ូតុងហ្នឹងបាទឥឡូវនេះគឺវាទៅទេវាអត់ទាន់មាន connection ទៅកាន់ script របស់យើងទេអញ្ចឹងយើងចុចពាក្យ add មកសំដៅគឺចុចប៊ូតុង add មករួចហើយយើងទាញនេះទាញ game object ដែលយើង attach script ហើយឲ្យប្រកាសថាយើង attach script មុននឹងហើយបាទបើមិនយើងអត់ទាន់ attach ទីគឺយើងទាញទៅដាក់ក្នុងនេះអត់បានទេយើងទាញទៅដាក់បានប៉ុន្តែពេលហ្នឹងយើងអត់មាន function ឲ្យយើង select ទេបាទអញ្ចឹងយើងទាញដាក់កន្លែងនេះកន្លែងណាន់នេះបាទក្រោយវាទាញដាក់ហើយកន្លែងនេះគឺយើងជ្រើសរើស function ដែលយើងទៅ save ហ៎យើងជ្រើសរើសយកអប៉ង controller មកយើងឃើញនេះ click ប៊ូតុងនេះអញ្ចឹង click ប៊ូតុងហ្នឹងគឺឲ្យមួយនេះគឺឲ្យមួយនេះដែលយើងទៅ save នៅក្នុងបាទណាបាទអញ្ចឹងឥឡូវនេះគឺយើង connect script របស់យើងទៅកាន់ប៊ូតុងហើយឥឡូវយើងចាប់ផ្ដើមរានម្ដងទៀតអូខេអញ្ចឹងក្រោយពីយើងរានមកនៅពេលនេះអ្នកនរអស់គ្នាចាំមើលកន្លែង animation spin នេះក្រោយពីយើងចុចប៊ូតុង click me កន្លែងនេះទៅយើងគួរតែឃើញ spin animation នេះដូរមកអូ
គេនេះអញ្ចឹងមានន័យថាវាយើងអប៉ោងយើងចាប់ដើមបង្វិលហើយដោយសារតែពេលយើងបដូរមក spin animation ហើយយើងដូរដោយសារអីគេមិនមែនដូរដោយសារ set state កន្លែងនេះទៀតទេគឺ state កន្លែងនេះនៅតែចង្អុលទៅកាន់ idol ដដែលទេប៉ុន្តែហេតុអីក៏ spin នឹងដំណើរបកាបានគឺដោយសារតែនេះនេះយើងមកមើលនៅក្នុងអប៉ោង controller យើងបានភ្ជាប់ animator ទៅកាន់ script ហើយ script ហ្នឹងវាដំណើរការដោយសារតែយើងចុចប៊ូតុងនេះពេលយើងចុចប៊ូតុងនេះទៅ script ហ្នឹងវាចាប់ដើមដំណើរការវាហៅឲ្យ play animation ឈ្មោះអីឈ្មោះ spin អូខេអញ្ចឹងពេលហ្នឹង spin ចាប់ដើមដំណើរការអូខេក្រោយមកពេលដែល spin ចាប់ដើមដំណើរការយើងមិនមាន boolean នេះអញ្ចឹងមិញវាចាប់ដើមកូដឡើងនេះអញ្ចឹងឯងអញ្ចឹងពេលហ្នឹងវា play spin នេះទៅ spin ហ្នឹងដើរហើយពេលហ្នឹង is spinning នេះខ្លាយទៅជា true អញ្ចឹងអត់នេះឲ្យវាស្មើ true អញ្ចឹងវាទៅជា true ឯងអញ្ចឹងមានថានៅពេលដែលខ្ញុំចុចប៊ូតុងនេះម្ដងទៀតតើមានរឿងអីកើតឡើងពេលខ្ញុំចុចប៊ូតុងនោះម្ដងទៀតកូដនេះនឹងដើរឡើងវិញអញ្ចឹងកូដនឹងដើរឡើងវិញវានឹងយក is spinning នឹងយកមកប្រៀបធៀបថាតើវាស្មើ true អត់ឥឡូវអ្នកអស់នេះគិតថាស្មើ true ឯងវាប្រកាសជាស្មើ true 100% វាព្រោះកន្លែងកូដដែលដើរមុននេះយើងឲ្យ is spinning ស្មើ true អញ្ចឹងកន្លែងនេះប្រកាសជាវាស្មើ true ឯងឡើយនេះកាលណាវាស្មើ true មានន័យថាលក្ខណៈនេះពិតកាលណាលក្ខណៈនេះពិតកូដនេះនឹងអនុវត្តកូដនេះនឹងអនុវត្តតើវាធ្វើអីខ្លះគឺវាឲ្យ is spinning នឹងទៅស្មើ false វិញបាទរួចហើយគឺវា play animation result for អញ្ចឹងគឺជា animation ដែលអាប៉ោងចេញផ្ដេកហើយចេញក្របបួនអូខេឥឡូវនេះយើងទាយមើលកូដរបស់យើងដំណើរការបែបហ្នឹងហើយយើងអញ្ចឹងយើងទៅសាកមើលនៅក្នុង Unity ពេលឥឡូវយើងចាប់ដើមចុច click me អូខេអញ្ចឹង congratulations បាទអ្វីដែលយើងរំពឹងទុកគឺត្រឹមត្រូវគឺយើងឃើញថានេះបងបើយើងចាប់មក play result ទី4ហើយយើងឃើញថាលទ្ធផលនេះគឺជោគជ័យហើយគឺយើងវាជាលទ្ធផលដោយការដែលយើងរំពឹងទុកនៅក្នុងកូដរបស់យើងបាទអូខេឥឡូវនេះបើសិនអ្នកអស់នេះចុចប៊ូតុង click me គឺ animation ប្រកបជា start spin ទៀតហើយអូខេហើយបើយើង click stop ទៅមានតែ click ម្ដងទៀតទៅអាប៉ោងយើងនឹងចេញលទ្ធផល4ទៀតប៉ុន្តែអាប៉ោងយើងនឹងចេញលទ្ធផល4រហូតមិនចឹងហេតុអីពីព្រោះកូដយើងត្រង់នេះយើងអត់ទាន់បានដាក់ថាធ្វើម៉េចឲ្យវាទៅលទ្ធផល1 2 3 4ទេឬក៏5 6ទេអត់ឲ្យវាជ្រើសរើសដែលចៃដន្យអីទេគឺយើងដាក់លទ្ធផល4 direct តែម្ដងអូខេអញ្ចឹងការជ្រើសរើសលទ្ធផលឲ្យចេញប្រមាណហ្នឹងឲ្យចេញចៃដន្យហ្នឹងគឺយើងនឹងធ្វើក្នុងវីដេអូបន្តទៀតបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺរៀងវែងដែរហើយអញ្ចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសិនសូមអរគុណសង្ឃឹមថាអ្នកអរគ្នាអាចព្យាយាមយល់បានច្រើនបាទបើមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូនឹងដើម្បីសួរខ្ញុំផ្ទាល់តែម្ដងក៏បានដែរបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត